Pro Marketing จะตัวเต้าปี Agro Hacking สำหรับ Startup จังจะตัวเต้าวิ่งจะตรงต่างกา Branding บอก Startup เธอไม่โจลตีซาไอเลื่อนบัดไทย Maintain เต้า Grow Marketing คือวิ่งจะการทำ Marketing Based on Data Based on Team Operation Type Marketing นั่นแต่อาจบอดแบนบานตอนสุดที่ได้ไทยคือ focus ទៅលើអតិថិជនបាទហើយនឹងជាពិសេសគឺបានថា team នៃ marketing ហ្នឹងគឺគាត់មាន range នៃ skill ផ្សេងផ្សេងគ្នាអាចជា digital skill អាចជា advertising skill អីផ្សេងផ្សេងបាទហ្នឹងហើយអូខេអញ្ចឹងត្រឡប់ទៅលងឃៀងវិញចឹងអញ្ចឹងលងឃៀងអាចចែករំលែកអំពីការធ្វើ marketing របស់ Food Panda បាទអរគុណចត្រាកັບទៅបើសិនជាយើងដោយសារខ្ញុំក៏ធ្លាប់កាន់ការងារជាមួយនឹងក្រុមហ៊ុនជាលក្ខណៈ foreign investment ប៉ុន្តែគាត់មិនមែនជា global company គាត់មាន chain ធំពីប្រទេសមួយទៅប្រទេសមួយប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមជាមួយនឹង dynamics យើងអាចនិយាយថាក្រុមហ៊ុន startup ជា dynamic តែម្ដងគឺគាត់មាន culture ផ្សេងអញ្ចឹងខ្ញុំអាចចាប់ផ្ដើមដំបូងចេញពី culture ហើយនឹង mindset អញ្ចឹងទីមួយគឺ culture របស់ពួកគាត់គឺត្រូវការរហ័សហើយច្បាស់លាស់ភាពទទួលខុសត្រូវខ្ពស់ហើយនឹងមួយទៀតត្រូវតែដូចយើចត្រាបាននិយាយអញ្ចឹងពី grow marketing ហ្នឹងគឺច្បាស់ណាស់គឺ data driven បានន័យថាយើងត្រូវពឹងទៅលើ data នៅក្នុងការសម្រេចចិត្តជាជាងយើងប្រើប្រាស់ rational sentimental ឬក៏ជា personal perspective ក្នុងការសម្រេចចិត្តអញ្ចឹងយើងអាចនិយាយថា international company ពាក្យច្រើនគឺគាត់មាន tool ជាច្រើនដែលអាចជួយ support យើងហើយនៅក្នុងនោះយើងក៏ត្រូវការខ្លួនឯងត្រូវតែ improve នៅក្នុង data knowledge ដើម្បីអាច deep dive នៅក្នុងផ្នែកណាមួយដែលយើងចង់មើល in detail នៅខាងក្នុងនោះអញ្ចឹងចំណុចសំខាន់ដែលខ្ញុំអាចនិយាយថា culture របស់ startup ជាលក្ខណៈ international ហ្នឹងគឺគាត់ focus ទៅលើភាពរហ័សហើយនឹងគុណភាពនៃការសម្រេចចិត្តហើយនឹង data driven ចំណុចទី1ដែលខ្ញុំនេះជាអ្វីជា personal របស់ខ្ញុំដែលមើលឃើញណាទី2ដែលមើលថាតើហេតុអីបានជាធ្វើឲ្យFood Panda អាច grow បានលឿនយើងអាចនិយាយថាទី1អាចជាផលល្អដែលយើងមាន team ដែល working hard and smart នៅក្នុងនោះហើយក៏ជាអាចនិយាយថាជាឱកាសក្នុងកំឡុងពេលកូវីដផងដែរយើងមិនអាចបំភ្លេចថាកូវីដជាផ្នែកមួយដែលធ្វើឲ្យ food delivery booming មិនមែនតែ Food Panda ទេគឺគ្រប់ business ដែលនៅក្នុង delivery service ជាពិសេសគឺ food ហ្នឹងគឺគាត់ growing ប៉ុន្តែអ្វីដែល Food Panda មានយុទ្ធសាស្ត្រគឺពួកយើងគឺផ្ដោតគឺយើងមាន strategy រៀងច្បាស់ហើយខុសពីគេបន្តិចកន្លែងនេះខ្ញុំចង់បញ្ជាក់ច្បាស់បន្តិចគឺទីមួយគឺយើង set goal ខ្លួនឯងនេះបើយើងចង់ដឹងថាតើ Huda set marketing ខ្លួនឯងយ៉ាងម៉េចគឺយើងត្រូវមាន goal តើយើងចង់ convey អតិថិជនឲ្យ believe នៅលើយើងហើយគាត់ប្រើប្រាស់សេវាកម្មយើងយ៉ាងម៉េចដូចជាទូទៅពួកយើងនឹងអាចឃើញថាខ្លួនណាតែងតែប្រាប់អតិថិជននៅក្នុង marketing campaign ខ្លួនឯងជា branding ហ្នឹងគឺពួកយើងគឺជាក្រុមហ៊ុនមួយដែលផ្ដល់នៅអាហារជូនពួកគាត់រហ័សឬក៏ផ្ដល់នៅសេវាកម្មដែលរហ័សនោះជាគោលដៅចម្បងរបស់ពួកយើងបន្តមកទៀតយើងនឹងបែងចែកគោលដៅរបស់យើងចេញជាគេហៅថា objective របស់យើងគឺអាចនិយាយថាចំពោះខ្លួនខ្ញុំផ្ទាល់ហើយនឹង team ក៏យើងអាចធ្វើចេញជា3ទី1គឺពួកយើងfocus ទៅលើ education ពួកយើងដឹងថាកម្ពុជាយើងទោះជាយើងមាន food delivery ជាច្រើនឆ្នាំមុន Food Panda set out footprint នៅលើទឹកដីកម្ពុជាប៉ុន្តែយើងមានហើយឯងគ្រាន់តែថាចំនួនអ្នកប្រើប្រាស់នៅមានកម្រិតទី1ទី2ទៀតការដែលប្រជាជនយើងដែលមានបានន័យថាគាត់មាន lifestyle របស់គាត់គឺ traditional a bitនៅពេលគាត់គិតអំពីការញ៉ាំអាហារគឺគាត់ត្រូវគិតថាត្រូវទៅហាងឬក៏គាត់ call ដើម្បីបញ្ជាទិញអញ្ចឹង
education នៅកន្លែងនេះគឺសំខាន់សម្រាប់ពួកយើងក្នុងការដែល convert អតិថិជនដែលចេញពី tradition ហើយនឹងអ្នកដែលដូចថាគាត់រៀងឆ្ងាយពី tech savvy គឺគាត់មកមើលនៅក្នុងអ្វីដែលយើងព្យាយាមផ្ដល់ឲ្យគាត់ជាង education ជា part មួយហើយក៏ប៉ុន្តែយើងមាន customer segmentation ដែលបើសិននិយាយទៅវាវែងឆ្ងាយមួយទៀតគឺយើងចង់បង្ហាញថាពួកយើងមានភាពខុសពីគេព្រោះធម្មតាធ្វើ business មួយយើងមិនអាចទៅដែលជាទម្លាប់បានន័យថាអ្វីដែលដូចគេអតិជននឹងមិនសូវចាប់អារម្មណ៍អញ្ចឹងយើងត្រូវព្យាយាមបង្ហាញនូវអ្វីដែលខុសពីគេអ្វីដែលខុសពីគេរបស់ពួកយើងក៏ប៉ុន្តែហាក់ដូចជាមិនមែនមានអីជា secret ទេគឺដូចជាយើងឃើញហើយគឺយើងចាប់ផ្ដើមឡើងដែលយើង very aggressive នៅក្នុងពេលនោះគឺយើងបង្ហាញថាគឺយើងអាចដឹកជញ្ជូនបានលឿនអញ្ចឹងជាទូទៅការដែលយើងចាប់ផ្ដើមដំបូងយើងធ្វើ survey យើង find out ថាការដែល delivery ក្នុងកំឡុងពេលមុន Foodpanda មកដល់ហើយក្នុងកំឡុងពេលដែលយើងមកដល់ដំបូងនេះគឺអតិជនគាត់ហាក់ដូចជាទទួលបានសេវាកម្ម delivery ហើយគាត់ថាគាត់មិន expect ថាគាត់អាចបានវាលឿនក្នុងកម្រិតមួយដែលគាត់បានតែពេលដែលគាត់ hail គាត់អាចទទួលបានវាភ្លាមដោយចិត្តគាត់ចង់បានអញ្ចឹងនេះគឺជាអ្វីដែលយើងធ្វើទូទាំងពិភពលោកបានតែ Foodpanda យើងមាន44ប្រទេសលើពិភពលោកអញ្ចឹងយើងធ្វើគឺដូចគ្នាគឺលឿនបានន័យថាយើង make sure ថា delivery មិនឲ្យលើសពី30 minutes ជា average ពួកយើងប្រហែលជា20នាទីជាងហើយភាពខុសគ្នាមួយទៀតដែលយើងចាប់ផ្ដើមគឺយើងអត់មាន delivery fee ហើយនឹងយើង inject a lot of discount that's a bit tricky សម្រាប់ startup នៅស្រុកជាលក្ខណៈ local investment ពួកគាត់មាន limit resource របស់គាត់ដែរប៉ុន្តែចំពោះ international to be honest got like quite good on the investment from the startup ជាងគាត់អាចមានឱកាសដើម្បីតេទាញអតិថិជនឲ្យប្រើប្រាស់តាមរយៈការផ្តល់ជូននៅ discount ដោយយើង leverage ដោយយើង partner ជាមួយនឹង vendor to grow together ជាងយើងផ្តល់នៅការមិនគិតថ្លៃនឹងការដឹកជញ្ជូនយើងផ្តល់មានដូចជាការ discountហើយនឹងមួយទៀតគឺយើងពង្រីកខ្លួនឲ្យបានលឿនតាមដែលអាចធ្វើទៅបានហើយចំណុចទី3ដែលពួកយើងត្រូវតែ focus ដែរនោះហើយក៏អាចនិយាយថាជាបបិសោតចៃចម្លែកគឺมันអាចបំភ្លេចបានទេគឺទៅលើ brand love brand love គឺជាអ្វីដែលយើងព្យាយាម impress អតិជនរបស់យើងតាមរយៈអីគេគឺយើង grow together ជាមួយនឹង vendor អញ្ចឹងយើងមាន vendor ជាលក្ខណៈhero យើងហៅថា local hero ហើយក៏ដូចជាអាចនិយាយថា triple a ព្រោះយើងនិយាយថា brand ធំធំហ្នឹងគឺយើងគាត់ go along ហើយក្នុងហ្នឹងក៏យើងជួយច្រើននៅក្នុងជាអាជីវកម្មតัวខ្លួនដូចជា street food ហាងជាច្រើនដែលគាត់ធ្លាប់តែទទួលភ្ញៀវបានតែមួយផ្នែកគឺតាមរយៈការដើរចូលមកទិញឬក៏ការកម្មង់ទិញតាម Facebook ដែល a bitហើយសូមសង្ឃឹមពួកគាត់អញ្ចឹងយើងបាន improve a lot នៅក្នុងចំណុចហ្នឹងហើយយើងក៏បានធ្វើការជាច្រើនជាមួយនឹង AAA ដើម្បីធ្វើម៉េចយើង leverage គ្នាក្នុងការ improve អញ្ចឹងទី1គឺយើងធ្វើម៉េចឲ្យ brand យើង in the mindset of people នៅពេលដែលគាត់គិតថាអូខេពេលគាត់ clean គាត់ទៅគិតដល់ Foodpanda មុននោះគឺជាអ្វីដែលយើងព្យាយាម convey ពួកគាត់អញ្ចឹងបានជាខ្ញុំអាចនិយាយថាចំណុចទី3គឺត្រូវ make sure ថា brand របស់យើងគឺ on the high end មួយបន្តមកទៀតយើងត្រូវតែយកអា pillar ហ្នឹងយកមកបំបីចេញជា action plan អញ្ចឹង action plan វាមានច្រើនទៀតគាត់ថាខ្ញុំមិនអាចរៀបរាប់អស់តែអ្វីដែលពួកយើងធ្វើ strategy គឺជាផ្នែកហ្នឹងឯងអញ្ចឹងកន្លងមកខ្ញុំឃើញ Panda very active in term of ការធ្វើ survey ហ្នឹងអញ្ចឹងតើបង team marketing ផងបងហ្នឹង frequency ក្នុងការធ្វើ customer survey ហ្នឹងប្រមាណដងដែរក្នុងមួយខែហើយម្ដងតើប្រមូល sample មកអ្នកដែរពីតាមរយៈអីគេខ្លះអូខេចំណុចនេះខ្ញុំមិនច្បាស់ថាតើវាជា confidential ឬក៏ជានេះប៉ុន្តែយើងអាច share បានខ្លះដែរជាទូទៅគឺពួកយើង work as a quarterly អញ្ចឹងអ្វីគឺ come up
the decision in quarter trong bảy khái dương miền sửa nó dương hai ta NPS net promote score đồng bảy find out ta dương nơi tì nà bà priếp thiếp tới nâng competitor bà dương ngay mùi tiết cứ dương đăng thả ta ta mà cả thế nó quật phơ nâng đa phơi trời ọt to be honest away that đôi chìa chẳng hãy bạn chăm tập lọc tới với nhạc chăm phép ta phụ dương vô cứ tên lơ phiếp rõ hát dynamic thân hay nâng quality bà này ta bà dương thua ấy khó net promote score cứ chìa judgment chẳng ác đăng hay dương có miên tool mà chủ nguồn tiết có ác thơ sử vệ chì monthly phong đại có tập này tội để dương dương mập này đảm bởi chùi improve brand bao dương rồi có execution bao dương within a month bên tay bà xâm chìa the big survey we yeah we do in quarterly as a NPS cho là nâng food panda mean vendor nâng driver bà mà nẹ đại bọn chúng phụ ở vendor dương miên trả ơn dương ai dễ tha đó từ rộp mơ nhé dương ai disclose number bán bên tay ai dễ tha không chụm đồn môi đẻ thống xung bảo ông đấy được không ngờ và đây cảm chí hơi dương miên tèm ớ cứ đọc bấy khát cọc chừng quả thằng chí trả ơn cứ phụ quạt ai dễ tha học sắp của chất tộc hàng ở nơi phía rồi này hàng đại bảo nó cứ quạt chiếc phản ở bỏ dưỡng chấm phút rider giờ sắp ngày nấy cứ dương miên à dễ tha sắp ngày dương phát đo càng nghĩa chùn dương đại khăn cầm lòng phê COVID hay có chiếc partner đó là o để chuối thử ai business bỏ dương grow phong đá cứ dương à dễ tha phải chìa ai đo phạm bốn Nếu bây giờ bọn phở biệt hay vendor chìa partner chất sắp hiệu rối nó bọn bằng này thầm mạch đại bọn vendor cứ xâm đại lơ bờ xe cầu hôn được tới cái hai mà chân chân bằng này thầm chìa partner phần này cốt công chìa restaurant dù dân dạy tử chìa restaurant bọn một nâng bọn bạn mention hướng mùi tẻ tôn lường brand love chân branding strategy nâng không sọc không ai dương phía chân marketing people bài dự khoảng cơ ta chỉ plạ xa nhá nâng không international stake it's also about emotion how you feel towards a brand a logo chân strategy bó hờ panda không ca bạc cả brand love nâng ta miên ý kê khá lạc đáy bóng cơ lòng màu bắt đầu bởi xua ta បច្ចុប្បន្នភាពគឺ brand យើងធ្វើតាមអីខ្លះហើយនឹងមួយទៀតយើងធ្វើមិនដើម្បីបង្កើន brand love បើសិនជា marketing ពួកយើង reach នៅក្នុង អាចនិយាយថា almost like 360 degree នៃ marketing ឯង like you go anywhere you will boom you see Foodpanda you op like you start with your radio you might hurt us a little bit maybe we are not like everywhere like floating but at least we know where we have got them in what time ក្នុង team ក៏យើងមាន ចឹង យើង អាច និយាយ ថា channel គឺ ភាគ ច្រើន គឺ យើង everywhere អាច និយាយ ថា 360 មិន សូវ ជា heavy បើ ប្រៀប ធៀប នឹង telecom មិន ដល់ កម្រិត នឹង នេះ ប៉ុន្តែ យើង ក្នុង កម្រិត មួយ អាច និយាយ ថា optimize budget ខ្លួន ឯង ហើយ tackle ពួក គាត់ ហើយ ត្រឡប់ មក វិញ ចំពោះ the resource ជា a good question actually brand love ឬក៏ brand is not about ផ្លាកសញ្ញាហើយវាជាផ្លាកសញ្ញាមកពីបរទេសជឿជាសញ្ញាមួយផ្លាកសញ្ញាមួយដែលងាយនឹងផ្សព្វផ្សាយក៏ប៉ុន្តែនៅពេលដែលចាប់ផ្ដើម Foodpanda ដំបូងហើយកំឡុងពេលខ្ញុំជួញនេះគឺ Foodpanda អាចនិយាយថាអ្នកស្គាល់គឺអាចនិយាយថាតិចជាង 15% នៃអតិជនរបស់យើងឬក៏ក្នុងចំណោមប្រជាជន population ឬក៏ easy convert customer គឺគាត់ស្គាល់យើងតិចហ៎គាត់ស្ទើរតែមិនដឹងថាស្អីគេទៅ Foodpanda ហើយ Foodpanda ផ្ដល់អីគឺគាត់អត់ច្បាស់ទេអញ្ចឹងយើងត្រូវដូចខ្ញុំនិយាយពីដើមហ្នឹងគឺយើងត្រូវ driving impression ឃើញលោកឃៀងគាត់បានចែកម្លែចំណុចច្រើននៅក្នុងអាកាវៈមុនហ្នឹងនៅក្នុងហ្នឹងខ្ញុំចាប់អារម្មណ៍ជាមួយនឹងរឿង free delivery ខ្លះហ្នឹងចង់សួរថាតើតើហេតុអ្វីបាន Foodpanda ជ្រើសរើសយក marketing គេហៅថាfood delivery promotion ពេលដែលចូលមកដំបងហ្នឹងហេតុអីជ្រើសរើសយកយុទ្ធសាស្ត្រ free delivery promotion ហ្នឹងសម្រាប់ចូលទីផ្សារដំបងចា៎និយាយថានេះជាយុទ្ធសាស្ត្រចម្បងរបស់យើងផ្នែកមួយនៃយុទ្ធសាស្ត្រដតៃទៀតច្រើនដែលយើងតែងតែចាប់ផ្ដើមដំបងគឺដូចខ្ញុំបានរំលឹកពីមុនហ្នឹងគឺ
យើងត្រូវមានលក្ខណៈ copy គេហើយការ education customer គឺជាចំណុចចម្បងទី1ហើយទី2គឺភាព copy គេមិនអញ្ចឹងណាហើយទី3គឺ brand love អញ្ចឹង education កាលណាយើងចង់ go smooth you need to make something like easy to understand អញ្ចឹងអតិថិជនរបស់យើងដំបូងឡើយគឺគាត់ចង់ប្រើប្រាស់សេវាកម្មរបស់យើងតែពេលយើងមានដូចជាមាន hassle a lot អញ្ចឹង that's a bit tricky សម្រាប់ come របស់យើងបើនិយាយពាក្យ come ហើយពាក្យ communication អ្វីដែលយើងផ្សព្វផ្សាយទៅហ្នឹងគឺយើងពិបាកក្នុងការបញ្យល់គាត់បើសិនយើងមាន a lot of thing like you need to use foodpanda you need to pay for like thing អាហារទៅបងថ្លៃអាហារបងថ្លៃដឹកជញ្ជូនបងថ្លៃនេះថ្លៃនោះអញ្ចឹងអតិជនគាត់គាត់នៅលើនឹងគឺគាត់ហត់ជំនួសហើយឯងគាត់ថាមិនបាច់ទិញប្រមាណអញ្ចឹងចំណុចសំខាន់របស់យើងត្រូវ make sure ថា education នឹង go easy way like boom you buy a food like this $2.5 you spend just straightforward just this part of the food Yeah, this is a part that we are going the market and in the different way. បាទនឹងអរគុណហើយនឹងហើយមួយទៀតឃើញនិយាយអំពីពាក្យ data driven អញ្ចឹងត្រូវហើយបាទថានៅក្នុង grow marketing គឺការធ្វើការចំណាយលុយដែលយើងចាយទៅក្នុងផ្នែក marketing ហ្នឹងគឺ based on data ក្នុងន័យនេះតើលំខៀងអាចចែករំលែកបានទេថាតើជា start up ដើម្បីយើងអាចធ្វើដាត់ត្រា driven ចឹងបានថាតើមាន tool អីគេខ្លះយើង tool ឬក៏ data គេខ្លះដែលយើងគួរតែប្រើដើម្បីឲ្យ start up គាត់ប្រើណាដើម្បីគាត់អាចយកមកធ្វើការ make decision របស់គាត់បានបែរថាសំដៅទៅលើ tool នានាតាក់ទងទៅនឹងរឿង collect data ឬក៏រៀបចំ data ទាំងអស់ហ្នឹងដើម្បីឲ្យstart up គាត់ងាយស្រួលក្នុងការសម្រេចចិត្តក្នុងការចំណាយទៅលើការធ្វើទីផ្សារហ្នឹងអូខេអរគុណច្រើនចិត្រាសម្រាប់សំណួរសំណួរនេះអាចជាសំណួរ sensitive បន្តិចអូខេបាទធូលហ្នឹងមិនប្រកាសថាជាតពុទ្ធណ្ដាតែប្រើទេប៉ុន្តែខ្ញុំគិតថាអាចមានធូលអីផ្សេងមិនចាំបាច់ថាជា specific tool ទេបងយ៉ាង Let me try to bring something like a top line កពតើ data នៅក្នុង Foodpanda ជាផ្នែកសំខាន់មួយរាល់ការសម្រេចចិត្តទាំង execution level រហូតដល់ top management គឺយើងពឹងលើ data សុទ្ធសាធដូចជាខ្ញុំអាចជម្រាបថា top level គឺtop បានថា top line នៃអ្វីដែលយើងអាចសៀវបានគឺបើសិនជាយើង focus តែ marketing តែមួយមុខកពតើមិនមែនតែ marketing ទេគឺគ្រប់department របស់យើងគឺពឹងផ្អែកលើ data សុទ្ធសាធតែម្ដងដើម្បីធ្វើការសម្រេចចិត្ត local team គឺជា hyper នៅក្នុងការបញ្ស៊ីរវាង international ហើយនិង local make sure ថា local people accept that អញ្ចឹង data អាចនិយាយថាបើសិនបាក់ផ្ដែកលើ marketing គឺដូចជាយើងចង់ដឹងថាខ្លួនយើងនៅទីណាហើយយើងធ្វើត្រូវឬខុសគឺយើងមាន NPS net promote score គឺ net promote score ពេលដែលយើងធ្វើ survey ហ្នឹងគឺយើងមិនបានអោឈ្មោះជា Foodpanda ទៅដល់សួរគេហើយក៏យើងអត់បង្ហាញឈ្មោះក្រុមហ៊ុនយើងទេគឺ agency ក៏ត្រូវ make sure ថា people not see us as a Foodpanda don't know that who we are and what we want to know about so let them talk let them tell us ចំ data ផ្នែកមួយដែលឲ្យ marketing អាច trick បានហើយចំពោះ tool នៅក្នុង company ក៏ប៉ុន្តែมันខុសនឹង company international ដទៃទៀតទេយើងមានដូចជា Tableau ដែលជា middle tool ដែលគេមាន cross check ហ្នឹងក៏ប៉ុន្តែ middle tool នេះគឺអាចនិយាយថាវាជា pay tool ប៉ុន្តែ how the tech team they are link the data this quite important ចឹងហើយបានជាក្រុមហ៊ុនគួរដែល start up ហ្នឹងគឺគួរតែមើលនៅក្នុងការដែលមាន easy data driven ព្រោះកាលណាមាន hassle a lot សម្រាប់ employee ដើម្បីឲ្យគាត់រក data គឺជាចំណោតបញ្ហាមួយធ្វើឲ្យគ្នាពិបាកក្នុងការសម្រេចចិត្តហ្នឹងអញ្ចឹងមុននឹងសម្រេចចិត្តអីមួយពិតមាន data មានត្រូវការឲ្យគ្នាដូចភាសាខ្មែរយើងហៅថាដូចកម្មករជីកច្បងអញ្ចឹងណាតែជីករាវពេលខ្លះបានពេលខ្លះអត់អញ្ចឹងវាមានផលលំបាកច្រើនពេលខ្លះគាត់អាច give up នៅពេលគាត់មានគំនិតហើយប៉ុន្តែគាត់អត់អាចសម្រេចចិត្តមួយបានដោយគាត់អត់មាន proof នៅក្នុង data ហើយគាត់ត
trâu ca chích bà nè deep dive a lot đòi pra đôi chìa BitQuery ấy chấm có ai thua còn lùm bà nè chấm này có bắt đầu cái miền BitQuery sẽ ngạc mơ like deep dive inside this còn tại the most convenient is Tableau I can say that khi ngạc chạy dùm lấy bà nè thả ta chìa day to day work robot marketing team nâng quát thơ ca nghe kê khắc rồi ta สำหรับ start up ใน technology ยังปวยยังทิ้งเบอร์ซันจะสู้เมียนสมนุจะจราในกอดสู้ปวยยังได้ถ้าตาควดเคยยังครุกตีกันหลายควดกระทายยังไปเจอเมียน team ถม ประเทศเขียงอาจุ่มเรียบท่าในขนมฟูเพนดาให้เขียงกระทายในขนม start up international ก็โดยเคลียร์โดยเจียมเหมือนขอเคลียร์ประมาณนี้ marketing team is or less department in the company and yet but how they do it the culture that can say that I'm leading or maybe this a way how the experience that khnyom learning and yet tha yeung empower boklok bos yeung chung puok yeung pot chi mean baing chaik ne knong PAC ne ka control pantai yeung phiem empower ba nei tha young go with the team as a leader, not a boss. Like every time your employee come to ask you to signature to confirm, can I go boss? Can I do it? And then you as a boss waiting to say yes, no. We empower them. We give the multiple tasks. Pantai and the knowledge young ban educate God. The most important thing, you ready to make a mistake. And you learn from mistake. Maybe the first few time they can make a mistake, but topic got chapada mơ khơn tha got kết away để chênh bí bọp mùi để got phung kết bí môn nở. But top bằng tiết away để got phơ, nơ bê để got khơn bình lưu này chốt cháy, got chapada mơ chư chạy lực khu này. Chẳng dương miên direction đối nhung phép, chẳng cứ dương miên goal, dương miên pala, dương miên action plan. Chẳng phụ got cho the canon field execute, cứ got the owner nơi lỡ. Away the quad phong thơ. Hãy quad thơ kết. Hãy cho bởi số tha admin team on thơ mà need to think smart. You cannot give up work hard and think smart. So there's a lot of arm on the market ready to support, right? We have agency and they're ready to work with us. They're ready to support us. Phần tay dương thơ miên planning nâng educate bằng execution plan in detail too. That's why I said that you need to work fast. Hay khnong nung thau tae kwat thau tae balance nung khnong detail hay nung quality dai. Ba nai tha ba kwat thua luen pantae ot mean quality nu ko che panha dai. Pantae mon nung kwat samrat chit tha thau thua avai muoy toat ko kat tha ba kwat tu ban chok chei tae thau chok chei khnong kamrat muoy dai luen dai ba nai tha ku ku vi ye cheng ba jeung man aich catch up ban. Hay goal របស់ យើង ត្រូវ តែ ជា goal មួយ ដែល ពោពេញ ដោយ quality. How you decide between fast and quality, you need to balance on that. And how you confident on the quality, again data. So you need to be a data driven. បាទហ្នឹងហើយអរគុណលងឃៀងពួកស្ដាប់លងឃៀងនិយាយទៅដូចជាបានន័យថា food panda មើលទៅមាន team marketing ដែលខ្លាំងដែល bring អាចឲ្យគេស្គាល់ប្រើប្រាស់ច្រើនហើយនឹងហើយតើលំខៀងគិតថាមានadvice អីសម្រាប់ start up កម្ពុជាយើងដែលជា local ហ្នឹងថាគាត់គួរតែផ្ដោតទៅលើ team marketing ហ្នឹងឲ្យខ្លាំងយ៉ាងដូចដែរតែក្រៅតែអំពីគិតទៅលើរឿងproduct development ប៉ុន្តែ a goes to market នឹងមិនសូវជាខ្លាំងប៉ុន្មានទេអ្វីដែលខ្ញុំមើលឃើញណាហ្នឹងអញ្ចឹងធៀងឲ្យអាច advice សម្រាប់ startup ខ្មែរយើងដែលគាត់គួរតែពង្រឹងទៅក្នុង marketing team ហ្នឹងតើគួរបង្កើត team យ៉ាងដូចម្តេចគួរតែកំណត់បាត់ចិត្តឲ្យច្រើនកើក្នុង marketing team ហ្នឹងឬក៏អត់អីយ៉ាងម៉េចជាយោបល់របស់លងគៀងគិតថានេះយ៉ាងម៉េចដែរបាទអរគុណច្រើនក៏ប៉ុន្តែខ្ញុំចង់ត្រឡប់ទៅក្រោយបន្តិច
ก็ปัตเตอร์ชีพจุกใจในกรมนมวยเวียมันอาจปังแต่เลือมากระทิงตายมือกรมีจังบันในตาขยมอาจตลอดแต่วันยมปูฟุตเป็นดาได้จุกใจสับทั้งไงนั่นคือก่อจีคอนทริบิวต์ครบนี่ในขนมเทมปีดีพาร์ตเมนต์เซมเซนได้มาทิ้งจีบในมวยในขนมจะนอบในเตยเตยเตียก็บันไดในขนมนั้นขยมจังเลือกท่าตามากระทิงอาจเมนีเปลี่ยนครูนายขนมกำลังมวยนั้นดอยเมียนกาช่วยความตรอปีดิพัฒน์มันเตยเตยเตียให้หนึ่งกรมการเงินเตยเตยเตียอย่างโดยมดอย่าโดยจิตราบันเลือกหลังคือโกธรรมาคิดคือ it's quite important จึงขยมอาจรุมลึกมาดองติดมุ่นหนึ่งชิ้นดอกกาพอดอลเอ็ดไว้ขยมมาดังตาเอ็ดไว้บอกขยมวิมีนำไหลให้หนึ่งตรำเตรกับมรดนาเต้ปัตย์ในชีพ personal perspective ให้เอาไว้เด็กขยมอาจจะยังเรียนโซดบานกันหลอมมั้งจังตะบงพอดคือโดยขยมแผลจังเตรแต่ detail ในขนมนังบานเจือกรอไปได้ยังเธอ initiate campaign มวยมวยคือยังมีจีเดียมได้จะตราหาตะโกธมาคิดนั้นเอาจุบาล้อแต่ยังถอยให้กรุ๊ปเนี่ยในขนมดีพาร์ตเมนต์โดยขยมแผลยังมาร์เก็ตติ้งคือ the small team ให้ยังถือ work จมูกรีเลย์ดีพาร์ตเมนต์ดับเบิ้ล win together จึง go to market คือดับเบิ้ลเอากรุ๊ปเนี่ย align ถ้ากดถอยเนี่ยนะถอยเป็นนะ complete ให้จังบานเอจึงยังถือมี planning ให้ยังถือบาตาตามาทริดได้ยังเสร็จนั้นคือเยอะไว้ให้ขนมกับมันนะจังสำคัญนะแต่เหยียบจอมแพลนตัวเต้าคือผู้ยังมีด็อกชูเมนทิดในขนมทัวร์คัมเพย์มวยมวยภายในนี้จะไปเด็กยมมุ่งยมชวนสตาร์ทอัพจีนแหลกในอินเตอร์เนชั่นแนลตัวเต้าไปเด็กยังจับดามมาร์เก็ตติ้งสตรัทเจจิกเอฟเซนเซนเพื่อจะร้านคือยังเมื่อก็ดูสเตอร์แต่จะเซสเพิ่มมากกว่าดัมเบิ้ลทัวร์จีเยียลีมาร์เก็ตติ้ง actually that's not you should be strong on go to marketได้จี top line ดำไป align with department ให้ make sure ตาเอาไว้ได้ยังจังเถอะคือมีนึกน้อง slide นึกน้อง planning บ่อยเยอะให้เนี่ยนะอาจช่วย support ยังบ้านให้key takeaway คือจิตใจแต่กดอาจหนึ่ง laser point จะเลยนั้นจังเถอะอาจยังท่าชุดบาร์ลอนนึกน้อง go to market ที่มันอาจ detail อ๋อถ้า go to market นั้นเถอะยังไม่ได้ได้ทราบไปเรียกใครไอ้นามวยก็เปรียบบ้างการปรุงเรียนขนม like avoid chart ได้ก็ถ้ายืมเงินจำนวนติดให้ประตอบมาติดในขนมการกินดับใบอ้อยมาที่มวย more effective ในเชียตัวครูนมายง please don't quote me first of all thing สิ่งอับ start up แต่มาลองคือกลัวแต่กินเอาไว้ได้ change พอดปีปอบได้เกตแต่จะกินเขินโดยที่ผู้ยื่นบอสันจะยื่นจับสตรัทจิกบอยื่นพิจารณ์คือยื่นพิมพ์กระดาษไว้ได้ที่จำนวนพลายให้ทั่วกระจับอารมณ์ดับใบออฟสมัยคอสบอยื่นโดยคณีดับใบยื่นอาจแก้ตาสวิงออนเดอะฟูลสปีดจังผู้ยื่นถือกระดาษไว้ได้เช่นพอดปีปอบในการกระดาษมนุษย์ได้ใจเด็ดอันลิมิตครูนายพองได้នៅពេលដែលយើងគិតផុតពីប្រអប់ហើយដូចខ្ញុំប្រាប់អញ្ចឹងគឺយើង empower team ឲ្យគាត់ confident អញ្ចឹងនៅពេលដែលគាត់ធ្វើអ្វីមួយគាត់ទៅជឿជាក់ថាខ្លួនឯងសម្រេចចិត្តហ្នឹងពិតជាការសម្រេចចិត្តមួយដែលមានឥទ្ធិពលឲ្យត្រឹមត្រូវហើយពោពេញដោយ data driven អញ្ចឹងអ្វីដែលខ្ញុំ suggest ទៅលើ startup empower your teamYou will be go with a small team. You don't need to go with like army. But I small team with the empower them and let them think outside of the box is important. And the third one, they should be fast and quality.អរគុណច្រើនបងលំគៀងមុននឹងបងច្រើននិយាយថា team marketing small ខ្ញុំចង់ដឹងថានៅ Panda small ផបងនឹងម៉ាក់អ្នកដែរបើការដែលយើងចាប់ដើមដំបូងក៏ពិតសពថ្ងៃនេះអាចនិយាយថាយើងគួសមតែបងដំបូងដូចជាពួកខ្ញុំចាំមិនខុសអាចថា6អ្នកវ៉ាវចាំឥឡូវបង
ឥឡូវនេះបើសិនជាទាំង city យើងមាន13 city យើងមានជាង10នាក់ Wow ហើយអ្នកដែលនៅក្នុង marketing team ផងហ្នឹងបងហើមនុស្សមាន skill អីគេខ្លះដែរបង That's simple ត្រូវយើងស្លុយតិច That's simple one គឺគាត់ត្រូវហ៊ានក្នុងការសម្រេចចិត្តហើយគាត់គឺជាមនុស្សដែល creative That's it They don't need come with skill ពួក when they come with ខ្ញុំអាចឃើញមានករណីខ្លះដែលយើងជួបដែរ Everyone want to be a marketing ហើយនៅក្នុងហ្នឹងក៏មានដែរនៅក្នុងក្រុមហ៊ុនរបស់យើងហើយក៏ដូចជាអ្នកដតីច្រើនចង់ខ្ល้ายជា marketer នៅក្នុង Foodpanda ប៉ុន្តែ not everyone can be a marketer unless you are like more like creative and a person who are ready to take a challenge on your own decision this is important ចុះបង define គាត់ creative គាត់បាយស្លុយហ្នឹងមើលលើអីគេដែរបងពេលដែលសម្ភាសគឺយើងសួរគាត់នៅ challenging question មួយចំនួនដែលតើតើនឹងតើគាត់ react នៅក្នុងអ្វីដែលយើងសំណួរដែលយើងសួរឧទាហរណ៍បើយើងនិយាយពី offline យើងតែងតែឲ្យ task គាត់ហើយគាត់ឆ្លើយអ្នកខ្លះគឺគាត់តែងតែឆ្លើយរៀងដោយថាគាត់ត្រូវការពេលវេលា Actually we don't have a time for that as a startup like if the meeting coming and have a conclusion we need to be ready and kick it off anytime right អញ្ចឹងពេលខ្លះគាត់ថាគាត់ត្រូវការឲ្យអ្នកនេះ walk គាត់ through គាត់ត្រូវការ guideline you know startup អត់មាន guideline ទេពិបាកនឹងមាន guideline Yeah, like international គាត់មាន blueprint ខ្លះ but you have to believe that នៅក្នុង country ដូចជានៅស្រុកខ្មែរយើងមិនអាចយក blueprint មកពីថៃយកមកអនុវត្តនៅស្រុកខ្មែរទី1 knowledge នៃប្រជាជនទី2 culture ក៏អាចតាមជាផ្នែកសំខាន់standard of living traditional ក៏ខុសៗគ្នាអញ្ចឹងបើយើងfocus តែលើ blueprint ហើយនឹងគេហៅថាកំពីជួយយើងអត់កើតទេ you need to be smart and be ready to take a challenge and empower yourself to think something like out of the box and in a creative way ខ្ញុំមានសំណួរចុងក្រោយមួយទៀតតកតងក្នុងការធ្វើ marketing campaign ហ្នឹងបង link ហើយនឹង plan team យ៉ាងម៉េចដែរបងកាប់ទៅបើសិនជាសួរខ្ញុំថា planting ប្រហែលជា team ទាំងអស់មានមុខងារខុសៗគ្នាក៏ប៉ុន្តែ yes ពួកគាត់ពេលដែលយើងរើសមកគឺខុសៗគ្នាប៉ុន្តែយើងមើលទៅលើភាពខ្លាំងរបស់គាត់មួយមួយអ្នកខ្លះគឺគាត់អត់បានរើសដើម្បី take care ទៅលើ digital ទេ but in this go hold នៅក្នុង campaign ហ្នឹងគាត់គិតថាខ្លួនគាត់ចង់ take challenge ហើយគាត់មានគំនិតអញ្ចឹងគាត់អញ្ចឹងគាត់អាចថាមានកម្លាំងចិត្តទី1ហើយគាត់មានបានន័យថាគាត់មានការសិក្សាចេញពីបទពិសោធន៍ផ្ទាល់ខ្លួនហើយនឹងគំនិតដែលគាត់ហ៊ាន take risk នៅក្នុងហ្នឹងអញ្ចឹងគាត់អាច take this project and say that hey I want to take this challenge អញ្ចឹងធីមដតៃឃើញអញ្ចឹងគឺគាត់ឃើញថា idea របស់គាត់ឲ្យប្រព័ន្ធមកល្អអញ្ចឹងគាត់អាចចាប់ផ្ដើម startGTM go to market plan ដោយមាន support ចេញពីពួកយើងវិញ we are as a boss actually we are not ពួកយើងនឹងខ្ល้ายទៅជា subordinate របស់គាត់ហើយ support គាត់ដើម្បីឲ្យ GTM មួយហ្នឹងពោពេញដោយគំនិតច្នៃប្រឌិតហើយនឹងគុណភាព Okay yeah. so that sometime the boss can be subordinate sometime yeah normally boss always lead the projectBut it's not always true in our team. Okay, very interesting. ខ្ញុំអស់សំណួរខ្ញុំចង់ទុកពេលឲ្យអ្នកចូលរួមយើងសួរបងឲ្យបានច្រើនតិចបងចន្ទ្រាបងអស់សំណួរនៅបងដារីខ្ញុំឃើញមានសំណួរមួយនៅក្នុង group chat ដារីមើលហើយនេះសំណួរហ្នឹងប្រៃសំណួរហ្នឹងឡើងឲ្យលោកឃៀងOkay. សុភាគាត់សួរថា what are the challenge being a marketing head to grow a brand to grow brand and sale how many percentor important of marketing that contribute to the success of Foodpanda now
So basically តើបងមាន challenge អីគេខ្លះក្នុងការ grow brand ហើយនឹងបង្កើន sale ហើយ success របស់ Food Panda រាល់ថ្ងៃហ្នឹងបងគិតថាប៉ុន្មានប៉ឺសិនចេញពី marketing ខ្ញុំមិនចង់និយាយថាប៉ុន្មានប៉ឺសិនចេញពី marketing ប៉ុន្តែយើង go as a team so every department is contribute all of this no one is a majority no one as a hero we are together ចឹងពួកយើងទាំងអស់គ្នាគឺឈ្នះទាំងអស់គ្នា marketing ឈ្នះម្នាក់ឯងអត់ត្រឹមត្រូវទេពួកអីពេលដែលគាត់ទៅ market product ជាផ្នែកមួយ convenient ក៏ជាផ្នែកសំខាន់អញ្ចឹងគ្រប់ផ្នែកទាំងអស់សុទ្ធតែសំខាន់ដូចគ្នាដើម្បីឲ្យ marketing អាចជំរុញឲ្យអតិថិជនប្រើប្រាស់បានអញ្ចឹងគ្រប់ទាំងអស់នឹងចូលបើសួរថា challenge actually everywhere is challenge អ្វីដែលជាចំណុចសំខាន់ដែលខ្ញុំគិតថាភាព challenge ដែលបន្តទៅមុខហើយឬក៏តាំងពីដើមឡើយគឺពេលវេលាបានន័យថាអាចនិយាយថាយើងកម្រនឹងមានពេលគ្រប់គ្រាន់សម្រាប់នឹងធ្វើវាក៏ប៉ុន្តែយើងតែងតែគិតចឹងប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមធ្វើវាយើងតែងតែ achieve on time in the time manner គឺ on time but the mindset always see thatYeah, we don't have much time. So again, need to be fast. Then our challenge is timing. Okay. My yeah. challenge bong competitor bong eh. Jeung at chang computer computer chi phnaik muoy, pantae nou knong business keu mon mien business na muoy at mien computer baba nang rok khoeng ta business ta khmien computer. Jeung phnaik muoy nih keu jeung mon chat tok ta chi phnaik dae.ធំបំផុតទេធំបំផុតគឺខ្លួនយើងវិញក៏ប៉ុន្តែអូខេតោះ audience អាចបងខាងបណ្ឌិតបងអាចសួរបានបងបាទជំរាបសួរបងចន្ទ្រាជំរាបសួរបងដារីបាទជំរាបសួរវាគ្មិនបងឡុងខៀងបាទក៏ប៉ុន្តែខ្ញុំមានពីរសំណួរប៉ុន្តែសំណួរទី1បងអាចប្រសិនបើមានផលប៉ះពាល់បងអាចមិនឆ្លើយក៏បានសំណួរទី1នោះគឺខ្ញុំធ្លាប់ឃើញរូបភាពដែលការសាសងគ្នានៅបាទមានគូស្នេហ៍ហ្នឹងដែលដឹកអីវ៉ាន់ Food Panda តើនេះគឺជា marketing របស់ខាង Food Panda ឬក៏វាជារឿងអចេតនាទេបងបាទនេះសំណួរទី1សម្រាប់សំណួរទី2បងអាចមានជា guideline ឬក៏ជាឯកសារឬក៏ជាសៀវភៅដែល recommend ឲ្យពួក startup ខ្ញុំអាចអានទៅអាចអនុវត្តបានបងបាទសូមអរគុណអរគុណច្រើនមនិតបាទហើយសុស្ដីអឺយ៉ាយើងឃើញរូបភាពជាច្រើនមិនតែចេញពីស្រុកខ្មែរចេញពីបរទេសក៏មានហើយចុងក្រោយនេះឃើញមានសំណួរមួយដែលជាសំណួរដែលចម្លើយដែលគាត់សួរថាឃើញគូសង្សារមួយគូដែលគាត់ជា uniform ជា rider របស់យើងក៏ប៉ុន្តែនេះមិនមែនជាអ្វីដែលយើងត្រៀមទុកទេហើយក៏មិនមែនជាអ្វីដែលយើងចង់ធ្វើដែរហើយវាជាផ្នែកមួយនៃជីវភាពហើយនឹងជីវិតរបស់ rider របស់យើងប៉ុន្តែណាយើងមានច្បាប់ហើយច្បាប់របស់យើងក៏តឹងដែរចំពោះ rider ក្នុងការឲ្យគាត់អនុវត្តប៉ុន្តែយើងតែចាំថាហើយក៏ដូចគ្នាចាំថាពួកគាត់គឺជា partner របស់យើងគាត់មិនមែនជាបុគ្គលិកពេញម៉ោងរបស់ពួកខ្ញុំទេហើយគាត់ work ទៅលើ project របស់គាត់អញ្ចឹងបានជាយើងហៅគាត់ថាជាដៃគូមិនមែនជាបុគ្គលិកទេចឹងកាលណាគាត់មិនបានរំលោភនៅក្នុងច្បាប់របស់យើងឧទាហរណ៍ថាពេលដែលគាត់ដឹកអាហារគាត់មិនអាចទៅទាំងគូត្រសងមិនអាចទេឆ្កោច្បាប់ប៉ុន្តែផុតពីម៉ោងការងារប៉ុន្តែគាត់មាន uniform របស់យើងហើយគាត់សម្រាប់ហើយគាត់សម្រាប់ជាមួយនឹង partner របស់គាត់នោះមិនមែនជាកំហុសរបស់គាត់ហើយក៏យើងគ្មានគំនិតណាចង់យករូបភាពរបស់គាត់ទៅផ្សព្វផ្សាយហើយក៏យើងមិនបានក៏មិនមែនជាអ្នកផ្សព្វផ្សាយដែរហើយត្រឡប់ទៅការអានហើយនឹងការអនុវត្តជឿទៅអាចនិយាយថាកុំធ្វើគំរូតាមខ្ញុំដែរខ្ញុំមិនសូវជាអានសភើច្រើនប្រហែលនេះយើងអានប៉ុន្តែយើងអានទៅលើតែ like how to improve mindset how to release like from burnout តែខ្ញុំតែងតែអានច្រើនHow to be a leadership, how to be a good marketer. ពាក្យច្រើនគឺខ្ញុំតែងតែអនុវត្តផ្ទាល់ច្រើនហើយនៅក្នុង startup
นี่คือปุยยังมีการอนุวัติฉันให้เกมีไกด์ไลน์ฉันได้นึกขนมนั้นให้ quite strict อันเยท่า very strict นึกขนมไกด์ไลน์สตาร์ทอัพมวยๆ versus สตาร์ทอัพ local มันไอ้ยี่ปะแต่สตาร์ทอัพ international เป็น very important คือไกด์ไลน์จึงยังมีไกด์ไลน์บ่อยอยู่มียังมีแบรนด์บุ๊กมีอะไรอย่างนั้นนะจึงยังเถอะมือให้เถอะบ้าโลกนักน้องไว้ได้ยัง make a call นักน้องจุดหนึ่งหนึ่งให้เก็บมีนโดยเฉพาะการโดยการที่ฟูดเป็นดาวิกิยังไงจึงยังเถอะอ่านให้เถอะแต่เรื่องนักบ้าท่าไว้ได้ยังเถอะคือปัจจัยมันมาลงโลกภายหนึ่ง missing ในจุดหนึ่งน้ำมวยได้จิตในในไกด์ไลน์จ้าออกคนเชิญบองจังสมนุปตบเจงมาปีอดดำกอดสัวทาตาmarketing บัตรเจ็ดพอบองบ่าวเพียบเตอร์เซลส์มาหนึ่งหมาน percentage ได้ใน your sale plan กับประเทศจังอาจารย์ดิโคลจุ่มหน่อยอ่อนนังเต้ยืงอันยิ่งถ้า international ทอมดาก็มีบัตรจะยิ่งทมยิ่ง local เลยก่อนแต่ถ้ายังอาจแผ่ปันปันนึงให้ยมครูนายตัวก็มันได้บ้านเตอร์กัมเพียได้นักน้องน้อยบ้านออกคนบองออกคนเชิญดอมแต่บ้านสู้ได้ขมิ้นจำลองสมดุลปตัวคือเจนปีวิเลียกอดในคางmedical technology กอดสู้ท่า how did you educate your user during the early days ในเปิดฟูดพันดาเตมันนอโอเคจังกับปัตตาสมดุลนั้นโดยจีบานฉลาดปีดามตีไปกอดมีสักน้องผ่านนั้นยังไม่ถามถามตอนแพร่บองขวัญในยุคแพร่ด้วยปัญไตเฮากับปัตเตอร์ยังมีchannel ให้ยังบันใจ customer segmentation คู่คนนี้จึงยังอาจโจเตอร์เลย channel ใน education บ่อยเยอะยังบันใจอันยี่ท่ามวยจำนวนได้ทมที่มวยคือยังอันยี่ท่าdigital จึงกลายนี้จะไปได้ยัง educate digital ยังทักโก้จังปัว customer segmentation คือ take sale นักน้องนั้นยังอ่านยี่ท่า student อ่านยังน้องกลุ่ม millennial ให้นั่ง white collar worker ได้จี employee ได้กวาดนักน้องในมวยได้มี education ให้นั่ง take sale มวยได้อ่านถ้ากวาดงี้นั่ง convert จังดิจิทัลจิบในสำคัญมวยได้ทักโก้กวาดให้บานเลื่อนทีปีคือยัง educate ดอยอันยี่ทางจี offline นี่ยังบางใจจินจีปีเดียนทีมวยคือยัง educate like คือคา face to face นั่นคือ like we have a lot of freelance go and educate mostly คือยังถ้า go to the housewife หรือก็ low tech salaryแต่กอดอันยี่ท่าจีดดัมเบิลหรือก่อนเนี่ยได้ยังกอดเธอกาเปียวเหลี่ยจังเธอกามหรือได้เฮนโฮดกอดจังยังเอเจคเกตกอดตามอย่างนั้นนักน้องดิจิทัลนั้นก็ยังอาจเคยชราในขยมจองตลอดจนติดดัมเบิลแอดคือยังปรายุทธศาสตร์ชรานักน้องดิจิทัลนั้นก็ยุทธศาสตร์มวยได้อาจกระทำรอนักน้องนั้นคือเนี่ยได้อินฟลูเอนซ์กอดสำคัญนะคือเนี่ยนั่งแกกด belief หรือกดโจจัดกดจำสดำจังจมพัว offline คือ student ก็จะภายในมวยได้ช่วยยื่นฉลาดให้ยื่นกับพอดอลกักกางยี่จิต part time job แต่เอาผู้กวาดให้ก็ unemployment ขนมกำลังไป covid นั่นก็ยื่น support ผู้กวาดจังผู้กวาดจะตาม on ground ไปคลาสยื่นเคยใน on ไปหมด covid หรือก็มันตอนมัน outbreak นั่นยังมีการที่จะนำไปทำให้กอดมาบูดไปเยอะยัง educate กอดให้นักมวยที่ยัง go house to house จำนวนที่ปีก็หาทาง affiliate หรือก็อ่านยี่ทาง recommendation คือยังปรามดบ้านะ friend refer friend คือยังเอาบ้านะทาจนเจ็ดขมาจนเจ็ดชื่อคือตัวเป็นตัวเมาเนอไว้แต่กอดกระทากอดมันแหน่ปรามันแหน่ที่คือชื่อทาปราตามคณีคือตรมตรอจังมดนายนอมมดกิจมันสำคัญจังยังมีอินเซนติฟมีในจราหนึ่งไปจูเอากอดไปตือ educate network ประกอบนี่จะภายในยังอาจจะจะภายในสำคัญกันมันจะโน้ตได้ยัง PM acquire new user แ
ចាអរគុណច្រើនបងសំណួរបន្តទៀតហ្នឹងគាត់សួររឿង sensitive គាត់ថាអត់អីទេបើអាច ignore the question គាត់ចង់ដឹងថាមួយខែបង spend ប្រហែលដែរទៅលើប្រចាំឆ្នាំនិងប្រចាំខែហើយ in term of percentage តើ digital marketing យកអស់បានប៉ុន្មាន percent ហើយនៃ total marketing យើងអាច disclose budget បានប៉ុន្តែគាត់ប្រាប់ថា currently អាចនិយាយថាអាចជា digital era ហើយពួកយើងកំពុង living in the digital way even currently I'm sitting in my home and I can talk with you guys for sure digital is the main part that we are spending the budget on it and it the fastest way to acquire user ហើយក៏ដូចគ្នាក៏ the fastest way to educate ហើយនឹង retain customer ដូចគ្នាអញ្ចឹង digital ជាផ្នែកដ៏សំខាន់ហើយក៏ជាផ្នែកមួយដែលយើងចាយលុយច្រើនគួរសមនៅក្នុងហ្នឹងហើយអាចនិយាយថាបើនិយាយថាច្រើនជាងអី compare ទៅអី yeah digital ជាផ្នែកដែលយើងចាយច្រើនជាងគេចាសំណួរបន្ទាប់ទៀតហ្នឹងគឺតើបងមាន any marketing mistake so far ដែលបងអាច share ដើម្បីឲ្យ startup ថ្មីថ្មីផ្សេងទៀតក៏អាច learn បានណា if you ask about mistake we never want to bring it in but that, as I said that mistake is a lesson learned and we make a lot and we make a lot just to know how we tweak it faster to correct it អញ្ចឹងថាចំណុចខ្លះដែលចំណុចដែលយើងគិតថាវាដើរប៉ុន្តែវាមិនវាគួរតែជោគជ័យប៉ុន្តែវាមិនជោគជ័យអញ្ចឹងមានច្រើនដែរយើងអត់ចង់លើកនៅក្នុងហ្នឹងវាមានកន្លែងខ្លះវា sensitive នៅក្នុងហ្នឹងក៏ប្រាប់ថានៅពេលដែលយើងជួបបញ្ហាអស់ហ្នឹងយើងត្រូវ tweak វាបានលឿននៅក្នុងហ្នឹងហើយមួយទៀតដូចខ្ញុំប្រាប់អញ្ចឹងពេលខ្លះគំគិតនៅក្នុងចំណុចមួយដែលយើងគិតថាគេធ្វើដាល់យើងទៅទៅធ្វើដាល់អញ្ចឹង think something out of the box ពេលខ្លះគេធ្វើដាល់ក្នុងកំឡុងពេលមួយឱកាសមួយប៉ុន្តែយើងទៅគឺអត់ដាល់ឯងអញ្ចឹង think something different all the time marketing always have something different បាទហើយបើសួរត្រឡប់វិញថា mistake ច្រើនណាច្រើនមែនតើរាប់មិនអស់នៅពេលដែលបងនិយាយថា mistake តើវា define by អីគេបង by អស់បាត់ចិត្តច្រើនលើសពី return មកវិញឬមួយក៏ how do you define mistake in marketing អាចនិយាយថា result result that you expect ពួកយើងគឺ our culture is we call it result based អញ្ចឹងពួកយើងត្រូវ make sure ថាដូចខ្ញុំប្រាប់តាំងពីដើមមកអញ្ចឹងគឺ quality រីអញ្ចឹង when you confident on your project you need to make sure that your project the outcome must be or should be a quality one yeah so result okay សំណួរបន្តទៀតហ្នឹងគឺចេញពីឆៃហេងhi bong I love your comment on the supporting idea of our employee and I have a question if we have an idea for a campaign or project to run how can we convince our boss or our client to pursue them what should we prepare for the pitch អញ្ចឹងធ្វើម៉េច convince ឲ្យមេគាត់ agree ក្នុងការយើង run project មួយបើយើងមាន any idea អរគុណនេះជាសំណួរល្អមួយដែរស្ងាត់manage you away ហើយនឹងក្មេងចំនួនក្រោយអញនិយាយថា again you need to be sure that you know how to document it how to convince your boss is important you need to prove with data you prove from your lesson learned and then you prep a proper budget plan ហើយនឹង campaign plan អញ្ចឹងនៅក្នុងនេះការដែលពួកខ្ញុំធ្វើជាមួយនឹង team សប្តាហ៍ថ្ងៃនេះគឺយើងមានquarterly យើងមាន pitch របស់យើងដើម្បីទទួលបាន budget នៅក្នុង pitch ហ្នឹងគឺ we have a very detailed planning and those campaign need to be come up from what we learn and what the data have been proving why this campaign will be successful and the metric that we set up need to be reasonable right អញ្ចឹង yeah អញ្ចឹងយើងត្រូវមាន good marketing plan ជាមួយនឹង budget planning ហ
ហើយ output របស់យើងបាទ outcome របស់យើងត្រូវ make sure that it is that driven to support it ទៅ customer វិញក៏ប្រទៅដូចខ្ញុំប្រាប់ចឹង a lot of lesson learned ពី customer sometimes you do right sometimes you do wrong but you need to make sure that what is the you learn from that how you improve is important ចឹង customer got expect something from us is beyond what we thinking so we should think like ourselves our customer បានផុតពីការដែលគាត់ expectation ពេលខ្លះក៏ជាចំណុចសំខាន់ដែរត្រឡប់ទៅដូចជាចត្រាគាត់សួរថាហេតុអីចាប់ផ្ដើមជាមួយ free delivery អញ្ចឹងដើម្បី convince customer របស់យើង make it simple make it easy to understand to pick it upTo uplift our customer to up beyond board need to be simple. Yeah, អរគុណច្រើនមានសំណួរច្រើនទៀតអញ្ចឹងខ្ញុំសូមរើសយកសំណួរមួយនេះរៀង interesting ដែរតកតងលើ as a food panda fan គាត់និយាយថាគាត់ដល់ច្រើនដល app បងខាងណាមាន promotion ជាងគាត់ទៅខាងហ្នឹងអញ្ចឹងតើ long term strategy របស់បងក្នុងការ retain customer ហ្នឹងគឺយ៉ាងម៉េចដែរអរគុណសំណួរល្អyeah customer retention is quite tricky how customer loyalty nei customer ko become as a spoil Cambodian is not the country that no loyalty as a customer become smarter chang hai ban chi knong strategy ba jeung we need to be stay on differentiate ហើយយើងត្រូវ make sure ថា our branding is on top យើង differentiate ourselves គឺធ្វើឲ្យអតិជនគាត់ stay with us ទីមួយគឺយើងត្រូវ make sure ថាពួកយើង fast ហើយតម្លៃគឺជាតម្លៃមួយដែលបានគាត់ទទួលយកបានហើយមួយទៀតគឺល្អជាងឬក៏ផាកផែនឹងគេបើDifferentiate មួយទៀតទៅលើ experience ដែរបាទ experience should be focused on the customer centric ហើយក៏ជាអ្វីដែលពួកយើងកំពុងតែធ្វើដូចគ្នាហើយចំណុចអស់នោះបើសិនជា top line មិនថា easy to say but it's hard to execute actually ចាអរគុណច្រើនបងសំណួរចុងក្រោយដោយសារយើងអស់ម៉ោងហើយសំណួរនេះល្អប្រហែលគាត់មកពីស្ថាប័នរដ្ឋតែដឹង Karen គាត់សួរថា what's your take on Cambodia's tech labor force is it hard to find qualified employee ទី2គឺថាបងអាច list 3 item ដែល government អាច do ដើម្បី facilitate tech startup នៅ early stage បានកន្លែងនេះក៏ជាចំណុចមួយដែលគិតថា I can be wrong don't quote me yeah. like This is personal answer. It's okay. ចំពោះ labor force របស់យើងទៅលើ knowledge បើខ្ញុំដោយសារពេលដែលខ្ញុំធ្វើការហ្នឹងមិនមែនតែ Foodpanda មុន Foodpanda ក៏ដូចគ្នាគឺយើងធ្វើការជា multi national គឺជាងអាចនិយាយថារហូតដល់60ជនជាតិដែលខ្ញុំធ្វើការជាមួយបើឥឡូវវិញគឺចូលដល់ប្រហែលជារាប់រយជនជាតិអញ្ចឹងអាចនិយាយថាបើយើងមើលទៅប្រជាជនយើងបច្ចុប្បន្នភាពនៅក្នុង trend មួយអាចនិយាយថា improve a lot if compared to before and compared to my lifetime and loop but we still need to be faster to catch up with the current trend នៅក្នុងពិភពលោកបើយើងមើលទៅក្រៅវិញគឺបានន័យថានៅក្នុងប្រទេសដទៃយើងលើកតែបើខ្ញុំលើកសិង្ហបុរីវាដូចឆ្ងាយពីយើងពេកប៉ុន្តែយ៉ាងណាក៏ដោយក៏យើងអាចបញ្ជាក់ថាមុខជំនាញដែលគាត់រៀនទីមួយគឺត្រូវនឹងអ្វីគាត់ធ្វើអញ្ចឹងបានន័យថាបុគ្គលិកមួយមួយដែលមកគឺគាត់ច្បាស់គឺច្បាស់ចេញពីសាលាតែម្ដងអញ្ចឹងអាចជួយគាត់លឿនដែរលូបរបស់គាត់ណាហើយចំពោះក្មេងយើងនៅនេះគឺគាត់ពេលខ្លះគាត់រៀននៅក្នុងកម្រិតមួយឬក៏ក្នុងមុខវិជ្ជាមួយដែលគាត់អដឹងថាគាត់ចូលចិត្តវាកម្រិតណាហើយគាត់ខ្លាំងណា the strength point ដែលគាត់មានហើយគាត់ចាប់យកចំណេះជំនាញហ្នឹងកម្រិតណាកន្លែងហ្នឹងពិបាក define
ចំពោះខ្ញុំដោយសារខ្ញុំវាអត់មាន skill នៅក្នុងlike HR ហើយនឹង people oriented នៅលើ career ហ្នឹងគ្រាន់តែថាយើងមើលឃើញថាបើប្រៀបធៀបនឹងជាតិសាស្ត្រតៃប្រហែលជាយើងត្រូវកែ improve ឲ្យគាត់រៀនអ្វីដែលជាចំណុចខ្លាំងហើយគាត់ជឿថាគាត់ធ្វើវាបានល្អហើយប្រឹងរៀនលើមុខវិជ្ជាហ្នឹងកុំរៀនអានេះបន្តិចអានោះបន្តិចបន្ទាប់មកព្យាយាមធ្វើការគាត់ធ្វើការក៏អញ្ចឹងដែរមានមួយចំនួនតូចខ្ញុំមិននិយាយទាំងអស់គាត់ជួនកាលធ្វើ sell តិចទៅហូតទៅ marketing ចេញពី marketing ទៅជា admin ចេញពី admin ទៅបានតែគាត់អត់ដឹងថាខ្លួនគាត់ចាប់ផ្ដើមពីកន្លែងណាអញ្ចឹងការចាប់ផ្ដើមចេញពីសាលាគឺជាចំណុចសំខាន់មួយដែលគាត់ដឹងថាគាត់ចង់ធ្វើអីហើយគាត់មានចំណុចខ្លាំងឬក៏ដងមកគាត់ទៅលើអ្វីគាត់គួរបដោតទៅនឹងអញ្ចឹងក៏ដូចគ្នាទៅនឹង labor គួរតែខ្ញុំគាត់ថាបើសិនជាអាចបានមាន section មុននឹងគាត់ជ្រើសជំនាញហ្នឹងគួរតែប្រាប់គាត់នៅក្នុងសាលាមុនជាប់បាក់ឌុបទៀតគួរតែដឹងថាគាត់មានចំណុចខ្លាំងកន្លែងណាគឺភៀមស្វ័យរយចំណុចខ្លាំងរបស់បុគ្គលមួយមួយហើយប្រាប់គាត់ថាបើការសម្រេចចិត្តរបស់គាត់គាត់គួរតែទៅយកជំនាញណាហើយពេលគាត់ចេញទៅធ្វើការគួរតែធ្វើការងារអីនេះជាចំណុចមួយចា៎ទៀតនឹងបងគឺ three things that government can do to facilitate tech startup នៅ early stage កាប់ទៅកន្លែងនេះវាអាចនិយាយថា about my head a bit នៅពេលខ្ញុំនៅក្នុង marketing area only I'm not like take care all everything គាត់ថាអាចនិយាយថាបើសិនជាអាចមានការរៀបចំជា documented តែពេលគាត់ចង់ startup គាត់ត្រូវតែ process អីខ្លះក្នុងចំណុចហ្នឹងព្រោះអីពេលខ្លះក៏យើងជួបមួយចំនួនដែរគឺយើងត្រូវការ consultant a lot នៅក្នុងហ្នឹងព្រោះច្បាប់របស់យើងពើតតនឹង tech startup វិញបានន័យថានៅក្នុងចំណុចមួយ on the early stage sometimes the law not there or maybe there but the explanation in the law still limit need to improve maybe need to be detailed for them ហើយក្នុងសំណួរដែលសួរមួយចំនួនដែរគឺតតន taxation គាត់ណាប៉ុណ្ណឹងក៏យើងដឹងដែរតើគាត់ពិតជា comply ទៅតាម law អត់នៅក្នុងការបង់ពន្ធ a lot of story behind that because we are a tech company sometimes there is no law for that so we need to go a lot of like with the lawyer with the compliant to understand that ចឹងបានន័យថាបើសិនជាអាចបានពើ government អាច improve វាបានគឺទៅលើការភាព detail បានន័យថាភាពបានន័យសម្រាយបានច្រើនហើយច្បាស់ជាងនឹងនៅលើ tech មួយតែយើងគឺអាចនិយាយថានៅសុខភាពអាចនិយាយថាចំណុចចាប់ដើមដ៏ល្អបំផុតគឺលឿនដូចគេដូចឯងប៉ុន្តែនៅក្នុងការបកស្រាយច្បាប់ប្រហែលជាមានកម្រិតខ្ញុំអាចនិយាយខុសនៅក្នុងហ្នឹងប៉ុន្តែគាត់អ្វីដែលខ្ញុំយល់ទៅប៉ុណ្ណឹងឯងគាត់អាចបើអាចសម្រាយឲ្យបានច្រើនអានឹងនឹងជួយអ្នក startup ឲ្យគាត់ដើរបានលឿនដូចគ្នាតែគាត់ត្រូវតែរកអ្នកណាហើយគាត់ត្រូវធ្វើអីដើម្បីកុំឲ្យគាត់មានច្រឡោះប្រហោងពួកចលផោងក្នុងផ្លូវច្បាប់អាចធ្វើឲ្យក្រុមហ៊ុនរបស់គាត់អាចនឹងមិនដំណើរការក្នុងកំឡុងពេលមួយនៅពេលគាត់ក្នុង sky rocket speed ប៉ុន្តែត្រូវឈប់ទៅវិញដោយសារគាត់អត់ comply អូខេអរគុណច្រើនបងលង្ខៀងដែលបានចំណាយពេល1ម៉ោង10នាទីអញ្ចឹងមុននឹងពួកយើងបិទកម្មវិធីសូមឲ្យបងមាន last wordចំពោះអ្នកស្ដាប់របស់យើងទាំងអស់គ្នាដែលភាគច្រើនគាត់ជា Tech Startup Founder ក្មេងៗហើយអ្នកខ្លះគាត់នៅក្នុង Marketing តែម្ដងអញ្ចឹង any advice for them My advice again empower your team and think like differently នៅក្នុងហ្នឹងឲ្យបានច្រើនមួយទៀតត្រូវតែការគិតពោពេញដោយគុណភាពហើយនឹងការប្រយ័ត្នប្រយែងយើងអាចមើលឃើញថាយុវវ័យឥឡូវគឺបើយើងនិយាយពី millennial ហើយនឹង Gen Z គឺបើនិយាយពី technology ហើយនឹងភាសារបស់គាត់គឺ amazing បាទគាត់អត់មានឆ្លងកាត់នៅកំឡុងពេលសង្គ្រាមទេជាងចំណេះដឹងរបស់គាត់ក៏អាចថាល្អជាងសម័យមុនៗច្រើនហើយដែរអញ្ចឹងចំពោះយុវវ័យហើយនឹង startup គឺបានន័យថាត្រូវតែធ្វើម៉េចឲ្យបានរហ័ស
ปูเป็นคนพิบจังคนพิบแต่การดีเทลปูยืนขนมนั้นให้เธอใหญ่ like for สิ่งอยู่ไว้เยอะคือเธอ put ego ไว้เยอะ behind work as a team and focus on work hard and work smart ไปคลักกอด smart ปัตย์กอดเพลย์ทางมากอด adminการ working hard ให้หนึ่งดีเทลขนมเต้กอดอ่านหนึ่งไปชมนะอุทิศมวยจะสมัยคือว่ายังยีปีเนี่ยจะเสกโกดพิจารณ์กอดมีกลุ่มนึกจะเอาหล่อๆทั้งได้ไปกอดจะเสกแต่กอดคว้าการปรองประหยัดจึงมีบักมีไอ้ก็อาจปักปอแต่เหลือปัจจัยวิจัยบกอดนั้นเพื่อเอาบิสเนสบกอดออดกูอินเตอร์มุกได้ให้ดูคะแนนเนี่ยได้ก็ลองจะมวยกอดกอดบานมือไอ้บานกบจงช่วยกระจูปัญญานี่จะอุทิศโต้มวยได้ยังเขินให้ได้ international ได้กดประหยัดครั้งบันการ develop บกดมวยมวยคือ focus เจ้าสุดทางน่าจะจูบอ่ะคือน่าจะจูบพิบแพ้เวียแกงแต่การล้างให้หรือก็พิบการล้างแต่ใจด้านใต้จะเหมือนด้านใต้อย่างนั้นก็ได้ก็กู้แต่ประหยัดแต่บ้านกู้